ងប្អូនអ្នកលេងក្បាច់នឹងឈើសុភីកាកាជំនឿអូនអាយ៉ាអស្ចារ្យស្រាយថ្ងៃនេះទៅណាដែរទៅហុងកុងទីក្រុងអីចាំមិនមិនមកប្រទេសហុងកុងទេណាប្រទេសហុងកុងបាទប្រទេសចិននៅទីក្រុងហុងកុងនេះបាទទៅហុងកុងនេះជើងទីប្រហែលដែរទី1ទី1ទៅលេងខ្សែក្រវ៉ាត់ឬមិត្តភាពវាយបាល់ចំខ្សែក្រវ៉ាត់ម៉ារ៉ាតុងខ្សែក្រវ៉ាត់ខ្សែក្រវ៉ាត់ប៉ះខាងណាខ្លះស្គាល់មាន3ប្រទេសបាទខាងណាអញ្ចឹងម៉ង់កូលីហើយទូនីស៊ីហើយនិងអ៊ីរ៉ង់អឺតែគភាពទាំង3រូបនោះបានសិក្សាទៅក៏បានខ្លះហើយស្គាល់តែម៉ង់កូលីមួយបងគាត់តែម៉ង់កូលីមួយទេតែបើ2នាក់ទៀតអត់ដែលឃើញវាយតែសេកវ៉ាត់ច្រើនយ៉ាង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 បងមកខ្ញុំខ្វះការទៅណាបាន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 ចូលលេងសុំតែលេងចាប់បានទេបងអត់មានបញ្ហាទេបញ្ហាសម្រាប់សិក្សាតទៅនេះចាប់ឆ្នោតនៅណូក៏គេចាប់រួចហើយហេតុទៀតចាប់ឆ្នោតនៅណូបងចាប់ឆ្នោតនៅណូអញ្ចឹងអត់តាន់ដឹងថាប៉ះណាគេទេ3នាក់ហ្នឹងបានបានអឺម៉ង់កូលីលើតែធនបានមកប៉ះគាត់រៀងស្គាល់យើងសួរល្អដែរបាទអឺក្តីរំពឹងយ៉ាងណាដែរយើងទៅជើងទី1អឺខ្ញុំរំពឹងខ្ញុំសង្ឃឹមសេកវ៉ាត់បងអត់សង្ឃឹម 100% សង្ឃឹមយកសេកវ៉ាត់ប្រហើយសង្ឃឹមសេកវ៉ាត់ប្រហើយខ្ញុំស្រឡាញ់សេកវ៉ាត់ខ្លាំងទេអត់ទេបងអឺខ្ញុំនិយាយទៅតាំងពីប្រាប់ថ្ងៃគេប្រាប់មុនបានមួយខែ2ខែចូល3ខែបងចូល3ខែពេលនេះប្រាប់ថាវាយវល់ចំសេកវ៉ាត់ខ្ញុំត្រៀមខ្លួនដឹងខ្លួនដល់លោកតាំងពីគេប្រាប់រហូតដល់ឥឡូវសុខទីទទួលការប្រកួតប្រមាណប្រកួតពីប្រកួតទេបងពីប្រកួតឲ្យគាត់3ខែបាទបានន័យថាសុខទីគឺត្រៀមខ្លួនខ្លាំងមែនទែនសម្រាប់សេកវ៉ាត់មួយនេះបាទបាទដីរំពឹងគិតថាយ៉ាងមិនដែរនៅលើសង្វៀនណាបាទយើងទៅក្រៅស្រុកលើកទី1មានចាញ់ទឹកដីអីតាមមើលទៅអាចចាញ់ទឹកដីអីទេមើលសម្រាប់ខ្ញុំអត់សូវប៉ុន្មានសម្រាប់ខ្ញុំឡើងទៅអត់ទៅលើនេះដឹងថាចង់វាយឲ្យទៅឈ្នះ100អូយ៉ាមិញអេតមីនសួរគាត់ថាក្តីរំពឹងប៉ុន្មានក៏អត់មានក្តីរំពឹងតែគាត់ដឹងថាធ្វើម៉េចទៅយកតែគាត់ទៅបានបាទអីយ៉ូមួយទៀតយើងអត់ដែរបានស្គាល់គេទេបាទអឺនៅក្នុងខ្លួនយើងមានយុទ្ធសាស្ត្រគឺថាចូលទៅលេងបុកមកឬក៏ប្រើក្បាច់ប្រើអីសិនឬក៏ចាំមើលចាក់សិនតាមប្រវត្តិសាស្ត្រឬកាលាបុលទេភាគច្រើនខ្ញុំឃើញហើយខ្ញុំបានមើលគឺគាត់វាយចេញចូលលឿនហើយគាត់ល្អដៃព្រោះយើងវាយចូលលឿនបានទេបងយើងតែចូលមួយបងចូលមួយចេញច្បាស់ខ្លួនខ្លួនចៃគតិបាទអញ្ចឹងកន្លែងនេះហើយដែលបងចង់ច្បិចសួរពីព្រោះថាកម្ពុជាយើង fan fan ខ្មែរឲ្យតាមមកឲ្យតែយើងក៏ប្រកួតគឺគាត់ចង់ឲ្យទៅបុកអញ្ចឹងយើងចង់ទីអារម្មណ៍គាត់មកថាអញ្ចឹងកាឡាគឺគេមានក្បាច់គេមានបុកអញ្ចឹងយើងអាចទៅប្រែប្រោបានទេហើយណាមួយតាមប្រព័ន្ធគឺធំអញ្ចឹងជាដល់ខាងនោះក៏សំណងពោទៅតាមផ្សេងៗដែរណោះកាឡាគឺយើងគិតទុំតាមចិត្តតែអូខេឃើញថាកាប់ចេញទៅលើកនេះគឺលើកទី1មានអវ័យ5ញ៉ាទៅផ្សេងៗឲ្យជួយគ្រប់គ្រងសម្រាប់ថ្ងៃទី25អរគុណពុកម៉ែបងប្អូនអ្នកស្រឡាញ់ខ្ញុំសុខទីបាទថ្ងៃទី25ចាំផ្ដល់កម្លាំងចិត្តរបស់ខ្ញុំជួយអបិសមត្ថភាពដើម្បីយកសេកវ៉ាត់មកពេញផ្លែបានសុខទីមួយខ្សែលវីមួយខ្សែសង្ឃឹមថានឹងមកវិញគឺក៏ក្រៅពលានយន្តហោះទេដែរអរគុណច្រើនមកជូនពរសុខសុវត្ថិភាពជោគជ័យដល់អ្នកគ្នាបាទ